បាទសួស្តីបងប្អូនអ្នកគ្នាស្វាគមន៍មកកាន់វីដេអូរបស់ខ្ញុំថ្ងៃនេះដែរខ្ញុំនឹងបង្ហាញបងប្អូនអ្នកគ្នាពីរបៀបនៃការដំឡើង version ទៅកាន់ iOS 15 ដែលក្រុមហ៊ុន Apple ទើបតែតម្លាក់ថ្មីអញ្ចឹងដែលទូរស័ព្ទបងប្អូនដែលអាចដំឡើងទៅកាន់ iOS 15 បានចាប់ពី iPhone 6s ឡើងទៅដែលខ្ញុំដំឡើងនៅលើ iPhone 6s បងប្អូនអ្នកគ្នាអញ្ចឹងដើម្បីធ្វើការដំឡើងបានបងប្អូនត្រូវចូលទៅកាន់ setting រួចបងប្អូនអ្នកគ្នាធ្វើការចូលទៅកាន់ពាក្យថា general បងប្អូនអ្នកគ្នាចូលទៅកាន់ software update អញ្ចឹងបន្ទាប់ពីបងប្អូនចូលមកដល់ software update ហើយបងប្អូននឹងឃើញនេះគឺជា iOS 15ហើយខាងលើនេះគឺជា iOS 14ដែលខ្ញុំបានដំឡើងរួចរាល់ជាង iOS 15នេះបងប្អូនគាត់ចុចលើនេះមកបងប្អូននឹងឃើញ version នៃ iOS 15ដែលវា release នៅលើទូរស័ព្ទរបស់ខ្ញុំ iPhone 6s របស់ខ្ញុំ 2.5 GB មានថា 2GB កន្លះចឹងដើម្បីដំឡើងបានបងប្អូនគាត់ចុចពាក្យថា download and install ខ្ញុំចុចវាជាប់ចុចខ្ញុំចុចពាក្យថា download only ចុចខ្ញុំចុចពាក្យថា download only ខ្ញុំ download សិនបន្ទាប់ពី download ហើយទើបខ្ញុំបង្ហាញបងប្អូនអរគ្នាថាយើងដំឡើងរបៀបម៉េចបើសិនជាបងប្អូនចុចខាងក្រោមគឺយើង download ហើយវាដំឡើងខ្លួនវាតែម្ដងអូខេខ្ញុំចុចពាក្យថា download រួចបងប្អូនយកពាក្យថាអូខេចឹងបងប្អូនអរគ្នាយកពាក្យថា agreeអូខេអញ្ចឹងវាធ្វើការដាក់ពាក្យថា update request អញ្ចឹងបងប្អូនធ្វើការរងចាំបន្តិចដើម្បីឲ្យវាធ្វើការ download ទិន្នន័យឬក៏ software នេះដើម្បីធ្វើការដំឡើងនៅលើទូរស័ព្ទរបស់យើងអូខេអញ្ចឹងវាធ្វើការ download ហើយបងប្អូនអរគ្នាយើងត្រូវចាំរយៈពេល49នាទីក្នុងការ download software មួយនេះដើម្បីយើងធ្វើការដំឡើងនៅលើទូរស័ព្ទមួយនេះអូខេអញ្ចឹងធ្វើការរងចាំបន្តិចបងប្អូនអរគ្នាបន្ទាប់ពី download ចប់ខ្ញុំនឹងបង្ហាញពីរបៀបនៃការដំឡើង version នេះនៅលើទូរស័ព្ទមួយនេះអញ្ចឹងបងប្អូនអាចសាកល្បងតាមខ្ញុំអរគ្នាហើយសូមបញ្ជាក់ផងដែរបងប្អូនអាចធ្វើការដំឡើងបានលុះត្រាតែបងប្អូនមាន Wi-Fi ណាបើសិនជា SIM យើងធម្មតាគឺអាចដំឡើងបានទេឬក៏បងប្អូន share hotspot ពីទូរស័ព្ទមួយដើម្បីទើបអាចដំឡើងបានណាអញ្ចឹងយើងឃើញយើងវាចូលមកដល់លេខនេះវាបាន download រាល់ហើយបងប្អូនអរគ្នាអញ្ចឹងលេខនេះវាចេញពាក្យថា install now បងប្អូនគ្នាឃើញនេះអញ្ចឹងដើម្បីដំឡើងបានបងប្អូនចុចកន្លែងថា install now អូខេអញ្ចឹងវា load ពាក្យថា verify update អញ្ចឹងវាកំពុងតែ verify ដើម្បីធ្វើការ update software មួយនេះណា iOS version 15ហ្នឹងអញ្ចឹងយើងធ្វើការរងចាំវាបន្តិចអូខេអញ្ចឹងវាបាន download ហើយបងប្អូនអរគ្នាអូខេចឹងបន្ទាប់ពីវារលត់បងប្អូនឃើញវាដើរបែបនេះនេះវាដើរបានបែបនេះចឹងបងប្អូនធ្វើការរងចាំវាបន្តិចណាសម្រាប់ឲ្យវាធ្វើការ process ទៅលើការ update version 15នេះអូខេអញ្ចឹងចិត្ត complete ហើយបងប្អូនអរគ្នាអូខេអញ្ចឹងបាញ់មិញវាបាន download ទេបងប្អូនអរគ្នាចឹងបន្ទាប់ពីវា load ហើយវាបើកមកវិញឃើញពណ៌សចេញ logo របស់ Apple ណាចឹងយើងធ្វើការរងចាំបន្តិចទៀតអូខេចឹងវានៅដើរតិចទៀតបងប្អូនវាធ្វើការដើរអញ្ចឹងម្ដងទៀតចឹងបងប្អូនធ្វើការរងចាំបន្តិចតែលើកទី2នេះគឺវាដើរយូរអត់យូរដូចលើកទី1រឿងយូរបន្តិចតែពេលលើកទី2រឿងលឿនជាងលើកទី1បងប្អូនអរគ្នាអូខេបងប្អូនអរគ្នាចឹងមិញវាបាន download ចប់ចឹងបងប្អូនអាចឃើញចឹងពេលដែលវា download ហើយគឺវា load មកចេះបងប្អូនអរគ្នាចឹងយើងទទួលបាន iOS 15 full ហើយបងប្អូនអរគ្នាចឹងយើងចូលមកយើងចូលទៅកាន់ setting បន្តមកបងប្អូនទាំងអស់គ្នាចូលទៅកាន់ general ចឹងខ្ញុំសូមធ្វើការចូលបាវបងប្អូនអរគ្នាអាចឃើញខ្ញុំនៅលើ version iOS 15អញ្ចឹងអរគុណសម្រាប់ការទស្សនាបើសិនជាពេញចិត្តវីដេអូនេះកុំភ្លេចចុច like ក៏ដូចជា subscribe channel ខ្ញុំនឹងមួយផងដើម្បីទទួលបានវីដេអូថ្មីៗ